ធំដោយដូចដាក់ខ្សែមកទី1ចាឃ្លៀកធំឆ្អេះបំផុតដែលជុំដៃជួបយកដែរអើខ្ញុំសើឃ្លៀកអត់ទេអូឃ្លៀកឆ្អេះបំផុតសើល្អកាច់អូដល់វាឯងដល់វាសើថ្មិញអត់រាក់ស៊ីអូហាំដៃដៃថ្មិញពីណាអត់រាក់ស៊ីថ្មិញថ្មិញអត់ស៊ីរាក់ទីជ្រៅបងចៃពីគូសំអត់សើទេសើអូអត់សើខ្ញុំមានបងចៃដែរអូចាសើគាត់នេះតែមានបងចៃបាយហើយបាយហើយបាយហើយសាច់ដុំអុយតើសាយទៅរត់ចូលចង់ផ្លឹកនឹងហ្នឹងមិនចេះទេអីគេតើសាយមកមុំមកក្រោមវិញខ្ញុំតើសាយគាត់ទៀតគាត់អត់លើកអាវទៀតតែមានសាច់ដុំល្អអាចាំធម្មជាតិចាំធម្មជាតិអានឹងអត់ពុលទេមើលទៅកំពុងហ្មងសាយដៃកំពុងហ្នឹងអាពងអូតែណាសៃនំឡៃណាបួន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 ចាំបាច់សួរកន្លែងណាកន្លែងណាទេហើយចង់សៃលើកទី5ជាប់គុកបណ្ដោយណែរៀងពីក្រោយហ្នឹងហើយហ្នឹងហើយស្បាល់បុកជាងគ្នាស្អាតដូចណែគូតម៉ូតូអាវែវយ៉ាងហ្នឹងបាទស្អាតមែនឡំស្រួចមកឡំទៅដល់ពេញគុកហ្នឹងពេញគុកហ្នឹងហើយបាទប៊ីហើយក្បែរឯងបែរគុកហើយត្រាប់ទៅសារទៅស្មោះបាទបងស្រីសុំសារដូចស្មោះចា៎ឥឡូវចូលដល់នៅមွာវិញម្ដងបាទរកកន្លែងដែលអក្រក់បំផុតរបស់នាងទុំបាទរកកន្លែងដែលអក្រក់បំផុត